bác tăng một bãi mau nè xa xa hai nhỉ ô nè miền tây miền ấy mỏ rồi mình than thằng mày tập cá tập tập rục rục khơi ê vậy đàn lên nè suy nàyนี่เตะเพิ่มหนึ่งซุยถ้าในพงซุยนี่วิอาเซอร์มินกลายนี่อาเซอร์มินเหมือนมองจังนะในซุยก็มีมาเตาห้องหน้าได้สุดยิ่งแต่ในขมายได้นั่นในซุยนั่งอ่ะยังเคยเลยเคยไอ้ก็เติมแต่ซุยนะยังมอซุยได้นี่เตะเพิ่มหนึ่งซุยสะอาดนั่นนี่ผมรอมบานวีซ่าเมาอยู่นั่นนี่ปอนเมาบุยปอนในในสวีเฮ้ยđầyในสวีนี่nàyในทลายเตี้ยเราบอกทลายอ่ะnó còn nhiều tìnhเหมือนเนี่ยมาในตันนี่เหรอไหมมาโรยจังมาโรยลาđây nàyในสวีnóก็มีโผล่ได้เนี่ยในข้างในได้มินโก้ได้เหรอในสวีมินโก้มินไงเลยได้แค่นี้หาดเอ้ยเติบจีรถเพลิงเมามันได้นะไงเนี่ยสวิงมินตักมินไอ้ดิเนี่ยนะเพลิงพวกเงาเหรอในสวิงแกอะไรปลาพวกไอ้นั่นไม่ตาเลยยังไงในสวิงไอ้เนี่ยในขมายยังก็สะอาดได้យើងទៅរកកន្លែងញ៉ាំអីបែបសบายនៅមាត់ទឹកនៅស្រុកស្រែវាអត់មានលុយទៅស្វីយកមកលេងនៅមកនេះអូស្អាតញាក់យើងជើងសិនតោះនេះទៅគាត់លេងនោះស្អាតលេងជើងស្អាតអត់ទៅស្អាតមែនតើវាស្ងាត់ផងហើយវាមានសលេងទឹកផងអីវាយ៉ាងណាតាមែនតាដូចនៅសមុទ្រដូចនៅអីផ្លែចឹងណាអូណែឃើញអត់យើងត្រាំទឹកជើងលេងចឹងមកអូស្អាតណាស់អូណោអូញាក់សាច់អុយបានបោះតង់លេងក៏សប្បាយដែរនេះចឹងក៏ភ្លេចមកលេងទាំងអស់គ្នាណានៅទំនប់ច័ន្ទថ្នាអង្គុយនៅห้องស្អាតស្អាតខ្លាំងណាស់មើលថ្ងៃលិចមានថ្ងៃលិចមានសលេងទឹកគុកទឹកអេវ៉ៃអញខណៈហូគេអីតិចតួចអីចាបានវ៉ៃទឹកអស់ហើយដល់មានគេមកអង្គុយលេងហើយចាំមើលមានគេមកអង្គុយលេងហើយឃើញហើយខ្ញុំថតគេអីអូស្អាតឃើញអត់អត់មានអាគេស្គាល់ទេណានេះកន្លែងថ្មីណាគ្នាមកបោះតាំងមកបោះអីមកនេះស្អាតសាហាវញ៉អូនេះមានទឹកមានអីហ្មងរមណីយដ្ឋានថ្មីទៅតែបង្កើតទៅតែរុករកឃើញទីតាំងបើចង់ដឹងចាំឆាតសួរមកស្អាតខ្លាំងមកឆាតទេតាឆុយឆាតតាដល់វគ្គញ៉ាំអីហើយនេះអូសិតតែមានស្លឹកឈូកមានអីទៀតពិតជាសប្បាយមែនតែនក្តីសុខតិចtừ cái đây sông tênh cô lộ chính khuyên chiều à sao lấy bát á